្រត្រីបាន3ប្រភេទដែរបងប្អូនមានត្រីឆ្លើងត្រីកញ្ចុះហើយត្រីក្រាញ់នេះបងប្អូនល្អល្អវើកវើកថ្ងៃនេះនឹងមានម្ហូបឆ្ងាញ់ទៀតដែរបងប្អូនតោះមកទស្សនាវីដេអូឲ្យខ្ញុំទាំងអស់គ្នាថាខ្ញុំនឹងយកត្រីទាំងអស់នេះទៅធ្វើឲ្យគេបងប្អូនពេលនេះខ្ញុំបានបុកអំពិលខ្ចីជាមួយនឹងគ្រឿងក្រៅមានម្ទេសមានអីដើម្បីផ្ទាប់ជាមួយត្រីអាំងរបស់យើងគឺគ្រឿងក្រៅអត់មានច្រើនអីទេមានតែដុំម្សៅស៊ុបខ្នោមានខ្ទឹមមានម្ទេសអីអំបិលស្ករវិជ័យអីទេបងប្អូនបុកវាលាយរសជាតិវាឲ្យទៅសមល្មមតាមយើងចូលចិត្តយើងចាប់បានបុកឲ្យដំណងទៅបងប្អូនឥឡូវនេះរួចរាល់ហើយលទ្ធផលចោះភក់ចោះស្រែចោះទឹកមកញ៉ាំបងប្អូនឥឡូវលទ្ធផលចេញគឺថានិយាយពីថាតំណងហ្មងមេឃភ្លៀងរលឹមស្រិចស្រិចអញ្ចឹងមកបានមកហូបអញ្ចឹងនៅក្រោមដើមឈើអីនិយាយពីថាដឹងតែជាក់ចិត្តទេបងប្អូនហើយស្រុកស្រែចន្ទបត់អីបានមកហូបប៉ុណ្ណេះអីបងប្អូនអ្នកគាត់ធ្វើស្រែចការអីដឹងថានិយាយពីថាឆ្ងាញ់ជក់ចិត្តតែម្ដងហើយវីដេអូខ្ញុំក៏មានច្រើនដែរបងប្អូនបន្ទាប់ពីរៀបរាប់នឹងសកម្មភាពតាំងពីដើមមកដល់ពេលនេះគឺរួចរាល់ហើយគឺមុខម្ហូបខ្ញុំគឺមានតែប៉ុណ្្នឹងឯងបងប្អូនមានបាល់បុកម្ជូរអំពិលមានកំពឹសអប់ផ្លឹកឈូកមានត្រីអាំងថៃឆ្លូញអាំងបងប្អូនតំណងបាយគឺថានិយាយពីថា2នាក់ម្នាក់អីឯងហ្នឹងគឺត្រូវគ្នាជក់ដៃជក់ជើងហើយវីដេអូមានតែប៉ុណ្្នឹងទេបាយបាយ